យល់ពីប្រទេសសេរីសេរីមានឈ្មោះជាផ្លូវការថាសាធារណរដ្ឋអារ៉ាប់សេរីដែលមានព្រំប្រទល់ជាប់នឹងសមុទ្រមេឌីទែរ៉ាណេនៅភាគខាងលិចប្រទេសទួរគីនៅភាគខាងជើងប្រទេសអ៊ីរ៉ាក់នៅភាគខាងកើតនិងភាគអាគ្នេយ៍ប្រទេសសូដានីនៅភាគខាងត្បូងប្រទេសអ៊ីស្រាអែលនិងប្រទេសលីបង់នៅភាគនិរតីចំណែកឯប្រទេសស៊ីបស្ថិតនៅភាគខាងលិចដែលឆ្លងកាត់សមុទ្រមេឌីទែរ៉ាណេសេរីមានផ្ទៃដីទំហំ 185,580 គីឡូម៉ែត្រការ៉េនិងមានប្រជាជនចំនួនជាង18លាននាក់កិត្តិកម្មឆ្នាំ2022ប្រទេសសេរីគឺជាជំរករបស់ក្រុមជនជាតិភាគតិចនិងសាសនាចម្រុះដែលរួមមានដូចជាសេរីអារ៉ាប់ខឺតទូមែនអាសេរៀនអាមេនីស៊ីខាសៀនអាល់បានីនិងក្រិចក្រុមសាសនារួមមានមូស្លីមគ្រិស្តបរិស័ទអាឡាវ៉ៃទ្រុសនិងយ៉ាស៊ីឌីសរដ្ឋធានីនឹងទីក្រុងធំជាងគេបំផុតរបស់សេរីគឺទីក្រុងដាម៉ាស់ជនជាតិអារ៉ាប់គឺជាក្រុមជនជាតិធំជាងគេបំផុតហើយប្រជាជនចំនួន 87% គឺជាមូស្លីមភាសាផ្លូវការគឺភាសាអារ៉ាប់រូបិយប័ណ្ណរបស់សេរីគឺសេរីផោនអាកាសធាតុនៅក្នុងប្រទេសសេរីប្រែប្រួលពីឆ្នេរសមុទ្រមេឌីទែរ៉ាណេដែលមានលក្ខណៈសើមឆ្លងកាត់ដល់តំបន់វាលស្មៅចំណែកឯតំបន់វាលខ្សាច់ស្ងួតគឺស្ថិតនៅភាគខាងកើតសន្តានដីប្រទេសនេះភាគច្រើនគឺជាខ្ពង់រាបស្ងួតនិងវាលលំហឬក៏វាលខ្សាច់លើកលែងតែភាគពីជាប់ជាប់ព្រំដែនសមុទ្រមេឌីទែរ៉ាណេដែលមានទេសភាពពណ៌បៃតងតំបន់អាល់ចាស៊ីរ៉ានៅភាគអេសាននិងហារ៉ាន់នៅភាគខាងត្បូងគឺជាតំបន់កសិកម្មដ៏សំខាន់បំផុតប្រចាំប្រទេសទន្លេអឺប្រេសដែលជាទន្លេដ៏សំខាន់បំផុតនៅក្នុងប្រទេសសេរីហូរឆ្លងកាត់ប្រទេសនេះនៅភាគខាងកើតសេរីគឺជារដ្ឋមួយក្នុងចំណោមរដ្ឋទាំង15ដែលរួមបញ្ចូលនៅអ្វីដែលគេហៅថាលំយោលនៃអរិយធម៌ដែនដីរបស់វាជាប់នឹងភាគពីរជាប់នៃចានអារ៉ាប់ប្រេងឥន្ធនៈក្នុងបរិមាណព្រិជ្ជកម្មត្រូវបានក្រោកឃើញជាលើកដំបូងនៅភាគអេសាននៅក្នុងឆ្នាំ1956តំបន់ប្រេងដ៏សំខាន់បំផុតគឺអាល់ស៊ូវេឌីយ៉ានិងការ៉ាត់ចក់ជាដើមប្រេងបានក្លាយជាធនធានធម្មជាតិឈានមុខគេនិងជាចម្បងនៃការនាំចេញរបស់សេរីបន្ទាប់ពីឆ្នាំ1974ឧស្ម័នធម្មជាតិត្រូវបានគេរកឃើញនៅវាលច្បេសានៅក្នុងឆ្នាំ1940ប្រទេសសេរីគឺជាប្រទេសតែមួយគត់ដែលប្រកាន់យកនូវមនោគមវិជ្ជាជាតិនិយមអារ៉ាប់ដែលគេស្គាល់ថាជាបាអាធីសឹមប្រទេសសេរីគឺជាសមាជិកនៃអង្គការសហប្រជាជាតិចរណាមិនចូលបក្សសម្ព័ន្ធប្រទេសនេះបានផ្អាកចេញពីសម្ព័ន្ធអារ៉ាប់កាលពីខែវិច្ឆិកាឆ្នាំ2011និងដកចេញពីអង្គការនៃកិច្ចសហប្រតិបត្តិការអ៊ីស្លាមហើយបានដកចេញដោយខ្លួនឯងពីសហភាពសម្រាប់សមុទ្រមេឌីទែរ៉ាណេរដ្ឋសេរីទំនើបត្រូវបានបង្កើតឡើងនៅពាក់កណ្ដាលសតវត្សទី20បន្ទាប់ពីការគ្រប់គ្រងរបស់អូតូម៉ង់ជាច្រើនសតវត្សនៅក្នុងឆ្នាំ1920ព្រះរាជាណាចក្រសេរីអៃក្រេតត្រូវបានបង្កើតឡើងក្រោមការដឹកនាំរបស់ហ្វៃសាល់ទី1នៃគ្រួសារហាស៊ីម៉ៃទោះជាយ៉ាងណាក៏ដោយការគ្រប់គ្រងរបស់គាត់លើប្រទេសសេរីបានបញ្ចប់ត្រឹមតែប្រមាណខែតែប៉ុណ្ណោះបន្ទាប់ពីសមរភូមិមេសាលុនកងទ័ពអារ៉ាំងបានចូលកាន់កាប់ប្រទេសសេរីនៅក្រោយឆ្នាំនោះបន្ទាប់ពីសន្និសីទសានរេម៉ូបានស្នើឲ្យសម្ព័ន្ធប្រជាជាតិដាក់សេរីឲ្យស្ថិតនៅក្រោមអាណត្តិរបស់បារាំងរហូតដល់ឆ្នាំ1946ប្រទេសសេរីក៏ទទួលបានឯករាជ្យនៅសម័យក្រោយឯករាជ្យប្រទេសសេរីមានភាពច្របូកច្របល់ដោយមានរដ្ឋប្រហារយោធានិងការប៉ុនប៉ងធ្វើរដ្ឋប្រហារជាច្រើនដែលបានអង្រួនប្រទេសសេរីពីឆ្នាំ1949ដល់ឆ្នាំ1971នៅក្នុងឆ្នាំ1958សេរីបានចូលរួមរំក្នុងរយៈពេលដ៏ខ្លីជាមួយនឹងប្រទេសអេស៊ីបហៅថាសាធារណរដ្ឋអារ៉ាប់ដែលត្រូវបានបញ្ចប់ដោយរដ្ឋប្រហារសេរីនៅក្នុងឆ្នាំ1961សាធារណរដ្ឋនេះត្រូវបានប្តូរឈ្មោះទៅជាសាធារណរដ្ឋអារ៉ាប់សេរីនៅចុងឆ្នាំ1961បន្ទាប់ពីការធ្វើប្រជាមតិរដ្ឋធម្មនុញ្ញនៅថ្ងៃទី1ខែធ្នូនៅក្នុងឆ្នាំនោះទោះបីជាយ៉ាងណាក៏ដោយប្រទេសសេរីនៅតែគ្មានស្ថិរភាពកាន់តែខ្លាំងឡើងរហូតឈានដល់រដ្ឋប្រហារបាអាធីសនៅក្នុងឆ្នាំ1963ដែលគណៈបកបាអាតបានរក្សាអំណាចរបស់ខ្លួនតាំងពីពេលនោះមកប្រទេសសេរីបានស្ថិតនៅក្រោមច្បាប់គ្រាអាសន្នពីឆ្នាំ1963រហូតដល់ឆ្នាំ2011លោកបាសាអាល់អាសាតបានធ្វើជាប្រធានាធិបតីសេរីតាំងពីឆ្នាំ2000រហូតដល់បច្ចុប្បន្ននេះដោយបានបន្តតំណែងពីឪពុករបស់គាត់គឺលោកហាហ្វេសអាល់អាសាតដែលកាន់តំណែងតាំងពីឆ្នាំ1971ដល់ឆ្នាំ2000ពេញមួយការគ្រប់គ្រងរបស់លោកបាសាអាល់អាសាតប្រទេសសេរីត្រូវបានថ្កោលទោសនិងរិះគន់ចំពោះការរំលោភសិទ្ធិមនុស្សផ្សេងផ្សេងរួមទាំងការប្រហារជីវិតជាញឹកញាប់ទៅលើប្រជាពលរដ្ឋនិងអ្នកទស្សនយោបាយនិងការចាប់ពីរដ្ឋដ៏ធំចាប់តាំងពីខែមីនាឆ្នាំ2011ប្រទេសសេរីបានជាប់គាំងនៅក្នុងសង្គ្រាមស៊ីវិលពហុភាគីជាមួយនឹងប្រទេសមួយចំនួននៅក្នុងតំបន់និងលើសពីនេះពាក់ព័ន្ធនឹងផ្នែកយោធាឬផ្នែកផ្សេងផ្សេងទៀត
ជាលទ្ធផលអង្គភាពនយោបាយស្វ័យប្រកាសមួយចំនួនបានលេចឡើងនៅលើទឹកដីស៊ីរីរួមទាំងក្រុមប្រឆាំងស៊ីរីរ៉ូជាវ៉ាថារីអាល់សាមនិងក្រុមរត់អ៊ីស្លាមប្រទេសស៊ីរីជាប់លំដាប់ថ្នាក់ចុងក្រោយនៅលើសន្ទុះសន្តិភាពសកលពីឆ្នាំ2016ដល់ឆ្នាំ2018ដែលធ្វើឲ្យវាក្លាយជាប្រទេសដែលមានអំពើហិង្សាបំផុតនៅក្នុងពិភពលោកដោយសារតែសង្គ្រាមចំនួននេះបានសម្លាប់មនុស្សជាង 570,000 នាក់បណ្ដាលឲ្យមនុស្ស 7.6 លាននាក់ផ្លាស់ទីលំនៅនេះបើតាមការប៉ាន់ស្មានកាលពីខែកក្កដាឆ្នាំ2015របស់ UNHCR និងជនភៀសខ្លួនជាង 5 លាននាក់នេះបើយោងតាមស្ថិតិខែកក្កដាឆ្នាំ2017ដែលបានចុះបញ្ជីដោយ UNHCR កត្រឹមឆ្នាំ2015សេដ្ឋកិច្ចស៊ីរីពឹងផ្អែកលើប្រាក់ចំណូលដែលមិនគួរឲ្យទុកចិត្តដូចជាការថយចុះនៃពន្ធគយជាដើមនៅដំណំបងនៃសង្គ្រាមស៊ីវិលស៊ីរីដែលកំពុងតែបន្តប្រទេសនេះត្រូវបានចាត់ថ្នាក់ដោយធនាគារពិភពលោកថាជាប្រទេសដែលមានចំណូលមធ្យមកម្រិតទាបវិស័យប្រេងបានផ្ដល់ប្រហែលជា 40% នៃប្រាក់ចំណូលនាំចេញបេសកកម្មនៅឈូងសមុទ្របានបង្ហាញថាបរិមាណប្រេងដ៏ច្រើនមាននៅក្នុងបាតសមុទ្រមេឌីទែរ៉ាណេរវាងប្រទេសស៊ីរីនិងប្រទេសស៊ីបវិស័យកសិកម្មបានរួមចំណែកដល់ទៅ 20% នៃផលិតផលក្នុងស្រុកសរុបនិង 20% នៃការងារទុនបំរុងប្រេងត្រូវបានគេរំពឹងថានឹងថយចុះក្នុងប្រមាណឆ្នាំខាងមុខនេះហើយស៊ីរីបានខ្លាចជាអ្នកនាំចូលប្រេងសុទ្ធរួចទៅហើយចាប់តាំងពីសង្គ្រាមស៊ីវិលបានចាប់ផ្ដើមសេដ្ឋកិច្ចបានធ្លាក់ចុះ 35% ហើយប្រាក់ផោនស៊ីរីបានធ្លាក់ចុះដល់ 1.6 នៃតម្លៃមុនសង្គ្រាមរបស់ខ្លួនរដ្ឋាភិបាលស៊ីរីបានពឹងផ្អែកកាន់តែខ្លាំងឡើងលើឥណទានពីអ៊ីរ៉ង់រុស្ស៊ីនិងប្រទេសចិនសេដ្ឋកិច្ចត្រូវបានគ្រប់គ្រងយ៉ាងខ្ពស់ដោយរដ្ឋាភិបាលដែលបានបង្កើនការឧបត្ថម្ភធននិងរឹតបន្តឹងការគ្រប់គ្រងពាណិជ្ជកម្មដើម្បីទប់ទល់នឹងបាតុករនិងការពៀរទុនបំរុងរូបិយប័ណ្ណបរទេសឧបសគ្គសេដ្ឋកិច្ចដ៏យូរអង្វែងរួមមានរបាំងពាណិជ្ជកម្មបរទេសការធ្លាក់ចុះនៃផលិតកម្មប្រេងភាពអត់ការងារធ្វើខ្ពស់ការកើនឡើងនៃអនុភាពថវិកានិងការកើនឡើងសម្ពាធលើការផ្គត់ផ្គង់ទឹកដែលបណ្ដាលមកពីការប្រើប្រាស់ច្រើននៅក្នុងវិស័យកសិកម្មកំណត់ប្រជាជនយ៉ាងឆាប់រហ័សការពង្រីកឧស្សាហកម្មនិងការបំពុលទឹកការនាំចេញសំខាន់ៗរបស់ស៊ីរីរួមមានប្រេងឆៅផលិតផលចម្រាញ់កប្បាសឆៅសម្លៀកបំពាក់ផ្លែឈើនិងគ្រាប់ធញ្ញជាតិការនាំចូលភាគច្រើនរបស់ស៊ីរីគឺជាវត្ថុធាតុដើមដែលចាំបាច់សម្រាប់វិស័យឧស្សាហកម្មហើយក៏មានការនាំចូលយានជំនិះឧបករណ៍កសិកម្មនិងគ្រឿងចក្រធុនធ្ងន់ប្រាក់ចំណូលពីការនាំចេញប្រេងក៏ដូចជាការផ្ញើប្រាក់ពីកម្មករស៊ីរីដែលធ្វើការនៅក្រៅប្រទេសគឺជាប្រភពដ៏សំខាន់បំផុតរបស់រដ្ឋាភិបាលនៃការបដិប្រាក់បរទេសអស្ថិរភាពនយោបាយបានបង្កការគំរាមកំហែងយ៉ាងសំខាន់ដល់ការអភិវឌ្ឍសេដ្ឋកិច្ចនាពេលអនាគតការវិនិយោគបរទេសត្រូវបានរារាំងដោយអំពើហិង្សាការរឹតបន្តឹងរបស់រដ្ឋាភិបាលការដាក់ទណ្ឌកម្មសេដ្ឋកិច្ចនិងការឯកោអន្តរជាតិសេដ្ឋកិច្ចរបស់ស៊ីរីក៏នៅតែជាប់គាំងដោយការិយាធិបតេយ្យរបស់រដ្ឋការផ្លត់ប្រេងធ្លាក់ចុះការកាន់ឡើងនៃអន្តរភាពថវិកានិងអតិផរណាមុនពេលសង្គ្រាមស៊ីវិលនៅក្នុងឆ្នាំ2011រដ្ឋាភិបាលសង្ឃឹមថានឹងទាក់ទាញការវិនិយោគថ្មីនៅក្នុងវិស័យទេសចរឧស្ម័នធម្មជាតិនិងសេវាកម្មដើម្បីធ្វើពិពិធកម្មសេដ្ឋកិច្ចរបស់ខ្លួននិងកាត់បន្ថយការពឹងផ្អែកលើប្រេងនិងកសិកម្មរដ្ឋាភិបាលបានចាប់ផ្ដើមបង្កើតកំណែទម្រង់សេដ្ឋកិច្ចក្នុងគោលបំណងធ្វើសេរីភាវូបនីយកម្មទីផ្សារភាគច្រើនប៉ុន្តែកំណែទម្រង់ទាំងនោះមានភាពយឺតយ៉ាវនិងមានលក្ខណៈផ្ទាល់ខ្លួនហើយត្រូវបានផ្លាស់ប្ដូរទាំងស្រុងចាប់តាំងពីការផ្ទុះនៃសង្គ្រាមស៊ីវិលនៅក្នុងឆ្នាំ2011មកកើតត្រឹមឆ្នាំ2012ដោយសារតែសង្គ្រាមស៊ីវិលស៊ីរីដែលកំពុងតែបន្តតម្លៃនៃការនាំចេញសរុបរបស់ស៊ីរីត្រូវបានកាត់បន្ថយចំនួន 2/3 ពីតួលេខ 12,000 លានដុល្លារនៅក្នុងឆ្នាំ2010មកនៅត្រឹមតែ 4,000 លានដុល្លារនៅក្នុងឆ្នាំ2012 GDP របស់ប្រទេសស៊ីរីបានធ្លាក់ចុះជាង 3% នៅក្នុងឆ្នាំ2011ហើយបានធ្លាក់ចុះបន្ថែមទៀតដល់ទៅ 20% នៅក្នុងឆ្នាំ2012កត្រឹមឆ្នាំ2012ឧស្សាហកម្មប្រេងនិងទេសចររបស់ស៊ីរីត្រូវបានបំផ្លិចបំផ្លាញជាមួយនឹងការខាតបង់ចំនួន 5,000 លានដុល្លារសហរដ្ឋអាមេរិកចំពោះចំនួនដែលកំពុងតែបន្តនៃសង្គ្រាមស៊ីវិលនេះទន្ទឹមនឹងការផ្ទុះសង្គ្រាមស៊ីវិលទនកម្មពីអន្តរជាតិបានបំផ្លាញហិរញ្ញវត្ថុរបស់រដ្ឋាភិបាលការហាមប្រាមរបស់សហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបលើការនាំចូលប្រេងបានចុះជាធរមាននៅក្នុងឆ្នាំ2012ដែលបានធ្វើឲ្យស៊ីរីខាតបង់ប្រហែលជា 400 លានដុល្លារក្នុងមួយខែប្រាក់ចំណូលពីទេសចរបានធ្លាក់ចុះយ៉ាងខ្លាំងដោយអត្រាការកាប់សន្តាគារបានធ្លាក់ចុះពី 90% មុនពេលសង្គ្រាមមកទៅជាង 15% នៅក្នុងខែឧសភាឆ្នាំ2012ប្រហែល 40% នៃបុគ្គលិកទាំងអស់នៅក្នុងវិស័យទេសចរបានបាត់បង់ការងារធ្វើរបស់ពួកគេចាប់តាំងពីការចាប់ផ្ដើមនៃសង្គ្រាមនៅខែឧសភាឆ្នាំ2015ពួក ISIS បានចាប់យកអណ្ដូងរ៉ែផូស្ផេតរបស់ប្រទេសស៊ីរីដែលជាប្រភពចំណូលដ៏សំខាន់ចុងក្រោយរបស់រដ្ឋាភិបាលស៊ីរីនៅខែបន្ទាប់ ISIS បានបំផ្ទុះបំពង់ឧស្ម័នទៅកាន់ទីក្រុងដាម៉ាស់ដែលត្រូវបានប្រើដើម្បីបង្កើតកម្ដៅនិងអគ្គិសនីនៅក្នុងទីក្រុងដាម៉ាស់និងទីក្រុងហ៉ូមលើសពីនេះ ISIS បានបិទតំបន់ឧស្ម័នសៀនិងកន្លែង3ផ្សេងទៀតនៅក្នុងតំបន់ហាយ៉ាន់ជីហានិងអ៊ីប្លាន់
រទេសសេរីក៏ជាផ្ទះសម្រាប់ឧស្សាហកម្មគ្រឿងញៀនខុសច្បាប់ដែលមានការរីកចម្រើនយ៉ាងខ្លាំងហើយវាត្រូវបានគ្រប់គ្រងដោយសហការីនិងសាច់ញាតិរបស់ប្រធានាធិបតីបាសាអាល់អាសាដវាផលិតជាចម្បងនៅខេបតាហ្គូនដែលជាស្នាមអាំហ្វេតាមីនដែលជាគ្រឿងញៀនដែលពេញនិយមនៅក្នុងពិភពអារ៉ាប់កិត្តិកម្មឆ្នាំ2021ការនាំចេញគ្រឿងញៀនខុសច្បាប់បានបាត់បង់ការនាំចេញស្របច្បាប់របស់ស៊ីរីដែលនាំឲ្យកាសែត New York Times ហៅប្រទេសស៊ីរីថាជាគ្រឿងញៀនថ្មីបំផុតនៅក្នុងពិភពលោកការនាំចេញគ្រឿងញៀនអនុញ្ញាតឲ្យរដ្ឋាភិបាលស៊ីរីបង្កើតរូបិយប័ណ្ណរឹងដែលអាចកិច្ចផុតពីទណ្ឌកម្មលោកខាងលិចបាទប្រិយមិត្តជាទីមេត្រីខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះអំពីភូមិសាស្ត្រនិងសេដ្ឋកិច្ចនៃប្រទេសស៊ីរីខ្ញុំបាទក៏សូមខន្តីអធិស្ស្រ័យបើសិនជាមានការខុសឆ្គងដោយអចេតនាសូមរង់ចាំទស្សនាវីដេអូថ្មីៗជាបន្តទៀតសូមអរគុណ។